នេះគឺព្រះកំចៃយណៈសាងពីចុងភ្លុកហ្នឹងហើយហើយមកឈៀងទៀតសាងពីព្រះសេវលីហ្នឹងហើយបាទនេះគឺព្រះកំចៃយណៈសាងពីចុងភ្លុកហ្នឹងហើយហើយមកឈៀងទៀតសាងពីព្រះសេវលីហ្នឹងហើយបាទនេះគឺព្រះកំចៃយណៈសាងពីចុងភ្លុកហ្នឹងហើយហើយមកឈៀងទៀតសាងពីព្រះសេវលីហ្នឹងហើយ